ឥឡូវនេះយើងមានសេចក្តីរាយការណ៍មួយពីលោកមុងណារ៉េតដែលលោកគឺជាអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីដែលលោកនឹងចូលខ្លួនមកបកស្រាយផ្ទាល់នៅពេលនេះគឺករណីចម្លងជំងឺ COVID-19 នៅក្នុងសហគមន៍នឹងកាន់តែកើនឡើងខ្លាំងគួរឲ្យព្រួយបារម្ភជាមធ្យមមានមនុស្សប្រមាណ500នាក់ឆ្លងជំងឺនេះក្នុងមួយថ្ងៃអ្នកស្លាប់មានជាមធ្យម4នាក់ក្នុងមួយថ្ងៃទោះបីជាកម្ពុជាបានផ្ដើមចាក់វ៉ាក់សាំងជូនពលរដ្ឋខ្លួនតាំងពីដើមខែកុម្ភៈមកក្តីកម្ពុជាបានជាប់ចំណាត់ថ្នាក់លេខ2ក្នុងតំបន់អាស៊ាននៃប្រទេសដែលបានចាក់វ៉ាក់សាំងច្រើនជាងគេចុះហេតុអ្វីបានជាករណីចម្លងជំងឺក្នុងសហគមន៍នេះមិនថយចុះចា៎នាងខ្ញុំសូមអ្នកភ្ជាប់ទៅអ្នករាយការណ៍របស់យើងគឺលោកមុងណារ៉េតដែលលោកចូលខ្លួនបកស្រាយផ្ទាល់អំពីរឿងនេះចា៎នាងខ្ញុំសូមជម្រាបសួរលោកមុងណារ៉េតចា៎បាទសូមជម្រាបសួរអ្នកស្រីខេសណងហើយជម្រាបសួរលោកនាងអ្នកស្ដាប់និងទស្សនាការផ្សាយរបស់អាស៊ីសេរីទាំងអស់បាទចាលោកមុងណារ៉េតដោយដែលនេះខ្ញុំបានរៀបរាប់ពីខាងដើមតើករណីឆ្លងជំងឺ COVID-19 នេះតើផ្នែកណាខ្លះនៃប្រជាពលរដ្ឋទាំងអស់ហ្នឹងដែលគាត់មើលទៅឃើញថាមានសភាពឆ្លងខ្លាំងជាងគេហ្នឹងចាបាទអរគុណអ្នកស្រីខៃសំណងយើងឃើញថាករណីឆ្លងរីលដាលនៅក្នុងសហគមន៍នៃជំងឺ COVID-19 នេះគឺមិនថមថយទេហើយកន្លងមកយើងឃើញតួលេខហ្នឹងកើនមានច្រើនដោយសារតែការធ្វើតេស្តទៅលើប្រជាពលរដ្ឋជាពិសេសនៅតំបន់រោងចក្រហើយនឹងផ្សារយើងដឹងហើយថាមកដល់ពេលនេះគឺតួលេខដែលយើងទទួលបានពីខាងអនុគណៈកម្មការស្រាវជ្រាវជំងឺ COVID-19 ហ្នឹងគឺមានទីផ្សារមិនតិចជាង50ទេដែលមានអាជីវករមានអ្នកដើរផ្សារនិងមានកងសន្តិសុខដែលផ្ទុកជំងឺ COVID-19 ហើយផ្សារតែភាគច្រើនជាង 90% ហើយនៅទីក្រុងភ្នំពេញហើយក្រៅតែពីផ្សារហ្នឹងគឺយើងដឹងដែរថានៅរោងចក្ររោងចក្រកាត់ដេររោងចក្រផ្សេងៗទៀតនៅទីក្រុងភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួននោះក៏មានឆ្លងជំងឺនេះច្រើនយ៉ាងសន្ធឹកដែរយើងដឹងថាតួលេខពីខាងរដ្ឋបាលរាជធានីភ្នំពេញថារោងចក្រហ្នឹងមាន256រោងចក្រនឹងគ្រាន់តែនៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលផងទេប៉ុន្តែខាងលោកហេងសួរថារោងចក្រដែលមានកម្មករផ្ទុកជំងឺ COVID-19 មានតែ206រោងចក្រទេនេះជាសេចក្តីរាយការណ៍ដំបូងដែលយើងឮពីខាងមន្ត្រីក្រសួងការងារតែតួលេខដែលលោកហេងសួរប្រកាសថាមាន206នេះគឺវាតិចជាងតួលេខរបស់រដ្ឋបាលរាជធានីភ្នំពេញដល់ទៅ50រោងចក្រហើយលោកហេងសួរបានបន្ថែមរោងចក្រដែលមាននៅក្នុងខេត្តបរសៃអនុមានទាំងនៅខេត្តកណ្ដាលនឹងមានទាំងខេត្តតាកែវមានអីផ្សេងទៀតប្រហែលជា50ទៀតដូច្នេះបើបូកទៅមានប្រហែលជាជាង300រោងចក្រឯណោះដែលមានកម្មករឆ្លងគាត់ថាតួលេខរបស់ក្រសួងការងារនឹងទទួលស្គាល់តែជាង200ទេបាទចាលោកមុងរ៉េតចុះចំណែកការឆ្លងពីខាងក្រៅមកវិញមានចំនួនអីយ៉ាងម៉េចដែរមើលទៅឃើញដូចជាតិចទេតាមសេចក្តីរាយការណ៍ពីខាងក្រសួងសុខាភិបាលរាល់ថ្ងៃណាចាបាទតទៅនឹងការចម្លងពីខាងក្រៅនេះខ្ញុំនឹងជម្រាបជូនបន្តិចប៉ុន្តែបន្ថែមបន្តិចទៀតតទៅនឹងតួលេខកម្មករនោះបើយើងគិតទៅបើតួលេខដែលយើងទទួលបានមកនេះគឺកម្មករជាង1600ជិត1700នាក់ហើយដែលឆ្លងជំងឺនេះហើយនៅក្នុងនោះកម្មកររោងចក្រកាត់ដេរនិងសហគ្រាសផ្សេងទៀតសរុបទៅជាង17000នាក់ឯណោះដែលត្រូវបានធ្វើចតាល័យស័កនៅស្រីខែសំណងងាកមកអ្វីដែលជាការចម្លងពីខាងក្រៅយើងឃើញថាកម្ពុជាមានករណីចម្លងពីក្រៅនឹងតិចតួចទេ
ដោយសារតែអាចជាកត្តាដោយសារតែកម្ពុជាមានភ្ញៀវទេសចរមកហ្នឹងតិចតួចមែនតើដែលប្រជាពលរដ្ឋហ្នឹងខ្លាចរអាមិនសូវហ៊ានធ្វើដំណើរឆ្លងកាត់ទៅទីណាផ្សេងទៀតទេហើយប្រទេសកម្ពុជានេះដោយសារតែមានការផ្ទុះរីករាលដាលក្នុងសហគមន៍ហ្នឹងយ៉ាងសន្ធាប់ផងតាំងតែពីខែកុម្ភៈមកថ្ងៃ20ខែកុម្ភៈមកគឺកុំថាឡាយសហគមន៍អន្តរជាតិដទៃទៀតដែលគេខ្លាចរអានឹងការធ្វើដំណើរមកកម្ពុជាសូម្បីតែប្រទេសវៀតណាមជិតជើងដែលធ្លាប់ផ្ទុះនៅក្នុងសហគមន៍ដែរពុំមានប្រជាពលរដ្ឋរបស់ខ្លួនឲ្យប្រយ័ត្នប្រយែងពីការឆ្លងជំងឺ Covid-19 ពីកម្ពុជាទៅប្រទេសវៀតណាមដែរបាទចាលោកមុនរ៉េតតាក់ទងទៅនឹងវិធានការបិទគប់ទីក្រុងវិញយើងឃើញហើយថាមានការបិទគប់នឹងតាំងពីសឹងតែពីដើមខែមេសាមកតើលោកមើលឃើញថាមានប្រសិទ្ធភាពអីកម្រិតណាដែរជាមួយបញ្ហានឹងចាចំនួននេះល្អណាស់អ្នកស្រីខែសំណងដោយសារតែយើងដឹងហើយការតែបិទគប់រាជធានីភ្នំពេញគឺរដ្ឋាភិបាលលោកហ៊ុនសែនធ្លាប់បានបញ្ជាក់ហើយថាធ្វើដើម្បីបង្ការជំងឺ Covid-19 កុំឲ្យវារីករាលដាលមិនអាចគ្រប់គ្រងបានក៏ប៉ុន្តែពេលដែលបិទទីក្រុងភ្នំពេញនិងបិទខេត្តក្រុងទាំងអស់មិនឲ្យឆ្លងកាត់ដើរឆ្លងទៅវិញទៅមកនោះគឺយើងដឹងហើយការបិទហ្នឹងគឺតាំងពីថ្ងៃទី7មកគឺមិនឲ្យប្រជាពលរដ្ឋឆ្លងខេត្តបានទេលើកលែងតែក្រុងតាខ្មៅនិងភ្នំពេញហើយសម្រាប់ក្រុងភ្នំពេញនេះគឺវិធានការបន្ថែមទៀតនៅពេលដែលថ្ងៃ14ត្រូវនៅថ្ងៃចូលឆ្នាំខ្មែរនោះក៏ lockdown គឺបិទគប់ទាំងស្រុងតែម្ដងក៏ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ការមិនទាន់បិទឬក៏មិនទាន់ហាមឃាត់ការធ្វើដំណើរឆ្លងខេត្តឬឆ្លងក្រុងនេះករណីជំងឺ Covid-19 នោះមានប្រហែលជា 3,000 ករណីទេនៅទូទាំងប្រទេសនៅសរុបខែសំណងប៉ុន្តែគ្រាន់តែបិទភ្លាមករណីនេះគឺហក់ឡើងយ៉ាងខ្លាំងរហូតដល់ពេលនេះគឺយើងឃើញជិត 13,000 ករណីដូច្នេះបានន័យថានៅពេលដែលបិទគប់ហ្នឹងក្នុងរយៈពេលជាង10ថ្ងៃហ្នឹងគឺមានករណីថ្មីដល់ទៅប្រហែល 10,000 ករណីឯណោះដែលមួយថ្ងៃប្រហែលជា500ករណីដោយអ្នកស្រីខៃសំណងបានជម្រាបខាងដើមមិញអញ្ចឹងដូច្នេះបើយើងឃើញករណីនេះគឺយើងអាចបង្ហាញបានថាពេលដែលបិទគប់នេះគឺមិនមានប្រសិទ្ធភាពទេប៉ុន្តែមន្ត្រីក្រុងភ្នំពេញអះអាងថាបើសិនជាមិនបិទគប់មិនដឹងថាច្រើនជាងនឹងប៉ុណ្ណាទៅទៀតអានេះគឺជាការអះអាងអំពីប្រសិទ្ធភាពនៃការបិទគប់ប៉ុន្តែលោកមុនរ៉េតទន្ទឹមនឹងគ្នានេះហេតុអីក៏មានប្រកាសឲ្យបើកខេត្តមកវិញទៀតចាបើកឲ្យធ្វើដំណើរឆ្លងខេត្តទៅវិញចាបើការដែលបើកឲ្យឆ្លងខេត្តនេះអាចមកពីរដ្ឋាភិបាលយល់ឃើញថាចំនួននៃករណីផ្ទុះខ្លាំងមែនតើហ្នឹងគឺមានតែនៅក្នុងទីក្រុងភ្នំពេញនិងខេត្តកណ្ដាលជាពិសេសក្រុងតាខ្មៅហ្នឹងតែម្ដងហើយខេត្តដតៃទៀតនោះមានដែរគឺមិនមានច្រើនដូចជានៅក្រុងបរសៃអនុដូចនៅស្វាយរៀងបទាយមានជ័យអីហ្នឹងគឺមានតួលេខខ្ពស់ខ្លាំងក៏ប៉ុន្តែខេត្តដតៃទៀតដែលជា20ខេត្តក្រុងទៀតនោះគឺខេត្តខ្លះមានតែ2អ្នក3អ្នកឯទេអញ្ចឹងហើយបានជារដ្ឋាភិបាលអាចដោយសារតែករណីចម្លងនឹងមិនមានច្រើនសន្ធឹកតាមខេត្តហ្នឹងក៏លើកបំរាមនឹងវិញទៅដើម្បីឲ្យការធ្វើដំណើរអីអាចរលូនហើយណាមួយអាចវាគាំងស្ទះសេដ្ឋកិច្ចជាតិធំដែរដោយសារតែដល់ពេលដែលយើងបិទខេត្តអស់អញ្ចឹងទៅប្រជាពលរដ្ឋមិនអាចធ្វើដំណើរបានមិនអាចដោះដូរកសិផលហើយប្រជាពលរដ្ឋកំពុងតែដាច់ស្បៀងច្រើនយ៉ាងនេះវាអាចជាការសម្រួលមួយដែរនៅស្រីខែសំណងប៉ុន្តែជារឿងអកុសលដែរនៅពេលដែលប្រកាសបើកខេត្តទាំងអស់នឹងភ្លាមស្រាប់តែករណីផ្ទុះនៃការឆ្លងជំងឺ Covid-19 ដោយអ្នកស្រីខែសំណងជម្រាបពីខាងដើមអញ្ចឹងគឺការឡើងរហូតដល់ទៅមួយថ្ងៃជិត900នាក់ដែលមិនធ្លាប់មានទេនៅក្នុងតែប្រកាសបើកភ្លាមៗបានតែ2ថ្ងៃហ្នឹងគឺតួលេខនេះហក់លោតហក់ខ្ពស់ខ្លាំងមែនទែនបាទចាលោកមុនរ៉េតដូចបានលោកបានរៀបរាប់មុននឹងអញ្ចឹងការដែលឆ្លងហ្នឹងគឺមិនឃើញមានការថយចុះទេចំនួនឆ្លងមូលហេតុអីបានជាចំនួនឆ្លងមិនឃើញមានការថយចុះអញ្ចឹងចា
បាទសំណួរនេះពិបាករកចម្លើយណាស់ប៉ុន្តែយើងបានជជែកជាមួយនឹងមន្ត្រីសុខាភិបាលសាធារណៈនៃអង្គការសង្គមស៊ីវិលមួយចំនួនដែរកត្តាដែលច្រើនដែលករណីនេះមិនថមថយនេះគឺមានកត្តា3ធំធំដែលមន្ត្រីបញ្ជាក់មកនោះគឺទី1គឺមកពីប្រជាពលរដ្ឋដែលនៅក្នុងតំបន់បិទគប់ក៏ដោយក៏នៅតែឆ្លងហ្នឹងប៉ុន្តែការធ្វើតេស្តហ្នឹងគឺមិនបានគ្រប់គ្រាន់ទេការធ្វើតេស្តហ្នឹងលោកសំដៅទៅលើអាចនឹងមានការធ្វើតេស្តមិនច្រើនគ្រប់គ្រាន់ដូចជាតេស្តដល់មន្ត្រីសុខាភិបាលធ្វើជាប្រចាំញឹកញាប់តេស្តដល់មន្ត្រីកងសន្តិសុខអ្នកការពារសុវត្ថិភាពអ្នកដែលពាក់ព័ន្ធទៅជាមន្ត្រីជួរមុខហ្នឹងដែលពួកគាត់អាចនឹងជាភ្នាក់ងារចម្លងដោយមិនដឹងខ្លួនដែរហើយយើងឃើញករណីនៅពេទ្យលោកសង្ឃដែលមានមន្ត្រីសុខាភិបាលជាច្រើនដែលឆ្លងជំងឺនេះរហូតដល់មានការបិទពេទ្យលោកសង្ឃហ្នឹងយើងឃើញមានករណីដែលពេទ្យហ្នឹងបានចម្លងជំងឺដល់កម្មកររោងចក្រនៅក្នុងអំឡុងពេលចាក់វ៉ាក់សាំងដូច្នេះវាជាកត្តារួមផ្សំនឹងមួយទៀតហើយមួយទៀតនៅពេលដែលយើងហើយបិទគប់កងភ្នំពេញដោយសារតែខ្វះស្បៀងអាហារដោយសារតែប្រជាពលរដ្ឋទាល់ខ្លាំងក៏នាំគ្នាប្រសេកប្រសាចុះទៅយកអាហារទៅទិញអីអញ្ចឹងទៅប្រជ្រៀតគ្នានឹងល្មើសបំរាមហ្នឹងហើយម្យ៉ាងវិញទៀតយើងដឹងហើយនៅពេលដែលនៅក្នុងតំបន់បិទគប់ហ្នឹងឲ្យប្រជាពលរដ្ឋនៅផ្ទះតែអាជ្ញាធរបែរជាឲ្យប្រជាពលរដ្ឋទៅយកសំណាកឲ្យទៅប្រជ្រៀតគ្នាផ្ដុំគ្នាច្រើនដូច្នេះកត្តាទាំងអស់នេះនៅតែមានភាពមិនទិលហើយមួយទៀតអ្នកស្រីខែសំណងអ្វីដែលជាកង្វល់ធំរបស់មន្ត្រីសុខាភិបាលសាធារណៈហើយនឹងសហជីពនោះគឺកម្មកររោងចក្រកាត់ដេរដោយសារតែការស្នាក់នៅរបស់ពួកគាត់នៅក្នុងបន្ទប់ជួលរួមគ្នាបន្ទប់ជួលមួយមិនមែនស្នាក់នៅតែមួយរោងចក្រហ្នឹងទេកម្មករចម្រោះរោងចក្រ4 5ឯណោះមកនៅក្នុងបន្ទប់ជួលតែមួយដូច្នេះបើសិនជារោងចក្រណាមួយមានកម្មករណាឆ្លងគឺចម្លងជុំគ្នាទាំងអស់ហើយព្រោះដោយសារតែករណីរោងចក្រហ្នឹងអត់បិទទេលោកហេងសួរម្សិលមិញបានធ្វើសន្និសីទសារព័ត៌មានថាបើទោះមានរោងចក្រជាង200តែតួលេខពិតគឺមានដល់ទៅជាង300ហ្នឹងមានកម្មករឆ្លងតែដោយសារតែមានការបន្ធូរបន្ថយដាក់តំបន់ក្រុងភ្នំពេញនិងក្រុងតាខ្មៅទៅជាតំបន់លឿងទុំតំបន់លឿងតំបន់ក្រហមអីចឹងតំបន់លឿងនិងលឿងទុំជាពិសេសលឿងទុំហ្នឹងអាចធូរស្បើយកម្មករវិលចូលទៅធ្វើការជាប្រក្រតីឡើងវិញនេះហើយគឺជាកង្វល់បន្ថែមបាទចាលោកណារ៉េតឥឡូវនឹងយើងអស់ពេលហើយខ្ញុំមានពេល1នាទីឲ្យលោកណារ៉េតជួយបកស្រាយតិចមើលនៅតែឆ្ងល់ថារឿងចាក់វ៉ាក់សាំងនឹងឃើញចាក់បានចំនួនច្រើនដែរហេតុអីក៏ចំនួនអ្នកឆ្លងនឹងឃើញតែនៅមានច្រើនសន្ធឹកអញ្ចឹងណាចាសូមខ្លី1នាទីលោកណារ៉េតបាទអរគុណអ្នកស្រីខែសំណងតាប់ពិតរឿងវ៉ាក់សាំងនេះគឺយើងមានមន្ទិលច្រើនដោយសារតែនៅកម្ពុជាវ៉ាក់សាំងដែលចាក់គឺភាគច្រើនវ៉ាក់សាំងចិនទេហើយវ៉ាក់សាំងចិននេះបើទៅថាចែកទៅប្រទេសជាង70ទៅហើយក៏ប៉ុន្តែឥឡូវនេះថ្ងៃ28នេះក៏មន្ត្រីសុខាភិបាលចិនក៏ទទួលស្គាល់ទៀតថាវ៉ាក់សាំងចិននេះមានប្រសិទ្ធភាពទាបណាស់ត្រូវតែចាក់លាយដូសជាមួយនឹងវ៉ាក់សាំងអាមេរិកឬក៏វ៉ាក់សាំងដទៃទៀតផងបានអាចនឹងមានប្រសិទ្ធភាពដូច្នេះវ៉ាក់សាំងនឹងអាចមិនមានប្រសិទ្ធភាពជួយបានច្រើនប្រមាណទេគ្រាន់តែថាវាបានត្រឹម50%អីអញ្ចឹងតែអ្វីដែលសំខាន់ជាងនេះគឺប្រជាពលរដ្ឋនឹងត្រូវតែប្រយ័ត្នការពារខ្លួនគ្រប់ពេលវេលាហើយវ៉ាក់សាំងដែលកន្លងមកនៅស្រីខែសំណងចុងក្រោយគឺចាក់មកហ្នឹងភាគច្រើនចាក់ទៅមន្ត្រីដែលនៅផ្ទះដូចមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធដែលអត់ត្រូវចេញទៅក្រៅសោះប៉ុន្តែចាក់បានច្រើនដូច្នេះប្រជាពលរដ្ឋដែលនៅជួរមុខដោយកម្មកររោងចក្រអីអត់សូវចាក់ឲ្យគាត់បានច្រើនទេអានេះដែរគឺជាបញ្ហាដែរចាអរគុណច្រើនលោកណារ៉េតដែលបានរៀបរាប់ក្បោះក្បាយអំពីបញ្ហានេះយើងនឹងជួបលោកណារ៉េតទៀតបើសិនជាមានអ្វីផ្ទុះឡើងឬក៏កើតឡើងអ្វីច្រើនជុំវិញបញ្ហាការរីករាលដាលជំងឺ Covid-19 នេះសូមអរគុណនិងជម្រាបលាលោកណារ៉េតត្រឹមប៉ុណ្្នេះសិនចា